ឧបភិបាលរងខេត្តកណ្ដាលបានស្នើឲ្យប្រធានបាការអរិយาลัยកុយនិងរដ្ឋកោជ្រៃធំខិតខំប្រមូលពុនអាករនិងកម្ពុជាផ្សេងៗឲ្យបានគ្រប់តាមផែនការដែលបានកំណត់អេដរ៉មគីមរិទ្ធីឧបភិបាលរងខេត្តកណ្ដាលបានជំរុញបែបនេះក្នុងឱកាសដែលអេដរ៉មម្ចាស់ជួររួមនៅក្នុងពិធីប្រកាសតាំងតាំងនឹងពិធីពិរាកិច្ចប្រធានការអរិយาลัยកុយនិងរដ្ឋកោជ្រៃធំការពីមួយសម្បិញនៅទីស្ដីការកុយនិងរដ្ឋកោជ្រៃធំស្រុកកោធំខេត្តកណ្ដាលថា ការប្រមូលពុនអាកររបស់ស្នងការកុយនឹងរដ្ឋកោជ័យធំគឺពិតជាមានសារៈសំខាន់ណាស់ក្នុងការរួមចំណែកធ្វើឲ្យចំនួនជាតិរបស់យើងមានកំណើនខ្ពស់ក្នុងមួយរយៈកាលចុងក្រោយនេះដូច្នេះប្រធានការរយៈឡៃកុយនិងរដ្ឋកោជ័យធំថ្មីត្រូវខិតខំប្រមូលពុនអាករនិងកម្ពុជាផ្សេងៗឲ្យបានគ្រប់តាមផែនការដែលបានកំណត់ ទន្ទឹមនឹងការប្រមូលពុនអាករនិងការម្លាយផ្សេងៗប្រធានការអរិយឡាយគួយនៃរដ្ឋគរជ្រៃធំត្រូវខិតខំបន្តការនិងបងក្រាបរបបល្មើសក៏ដូចជាការកិច្ចពុនផ្សេងៗឲ្យមានប្រសិទ្ធភាព ឯកឧត្តមអភិបាលរងខេត្តបានប្រ adian ផ្សាយដល់ប្រធានការិយាល័យគយនៃរដ្ឋគកជ្រៃធំថ្មីដើម្បីធានាជំរុញការអនុវត្តការងារគយក្នុងរដ្ឋគកប្រកបដោយប្រសិទ្ធភាពនិងវិនតនភាពក្នុងការទប់ស្កាត់ត្រីក្ពូឬប្រកានខ្ជប់នៅក្រមសិលធមវិជាជីវៈការងារគយខពុបំផុតដើម្បីធានានៅគុណភាពដំណារភិបសមត្ថននិងសវត្ថភាពដោយមានចែងក្នុងក្រមសិលធមនិងកិរិយាមីតិ្តរបស់មន្ត្រីរាជការគយក្នុងរដ្ឋគក ពង្រឹងកានបាត់ច្បាប់បំពេញកាងារដែលផ្អែកទៅលើមរដ្ឋានច្បាប់លិខិតបទដ្ឋានកតយុទ្ធនិងប័ណ្ណបញ្ជីរបស់ឋានដឹកនាំតាមឋានអនុក្រមពង្រឹងសាមគ្គីភាពផ្ទៃក្នុងគេចសហការជិតស្និទ្ធជាមួយនឹងអង្គភាពពាណិជ្ជប៉ុននិងអញ្ញាធរដែលដឹកគ្រប់លំដាប់ឋានសូមបញ្ជាក់ថាលោកខនដារាអេលីតដែលត្រូវបានតែងតាំងជាប្រធានការរដ្ឋឯកគយនៃរដ្ឋកកជ្រៃធំ អនីសាខាគួយនឹងរដ្ឋកោខេតខេត្តកណ្ដាលចំនួនប្រជាជនមួងដារ៉ាដែលត្រូវបានតែងតាំងក្នុងទីប្រឹកិច្ចជាប្រធានសាខាគួយនឹងរដ្ឋកោខេតខេត្តប្រៃវែង